นายหาดองเพลย์บอยกือเมียนตายตะแพร่หูมอกลูกจะสมองสนายได้เดียวทลบสากรุบยางโรลีออกัวบนโตเนี่ยนาบ่าอุ่นเนื้อสรอไหลดังถ้าเตรกัดจัดเตียงกาปันจัดชื่อสตลอព្រមប្រាប់បងឲ្យទៅតែក្នុងបេះដូងលួចយកអបអនម្ដងទៀតបានដែរទេចុងលើក្បែរបងលើកចុងក្រោយសូមអបអនឲ្យយូរជាងនេះស្នេហាដល់ផ្លូវបាយគឺមានតែទឹកភ្នែកហូរមកលូចិត្តស្មោះស្នេហ៍ដែលយើងធ្លាប់សាគ្រប់យ៉ាងរលាយអស់គួរបន់តនែណាបើអូននៅស្រលាញ់ដឹងថាត្រូវកាត់ចិត្តទាំងការបាត់ចិត្តឈឺប្រងប្រាប់បងឲ្យទៅតែក្នុងបេះដូងលួចយកអបអនម្ដងទៀតបានដែរទេចង់លើក្បែរបងលើកចុងក្រោយពងជ្រៀងគឺដាច់ខាតគឺមិនញញឹមខ្លាចដាច់សាច់ដាច់មនោសញ្ចេតនាដូចចេតនាប៉ុន្តែដល់ពេលដែលជ្រៀងចប់ញញឹមញញឹមដាក់មានទុកព្រួយអីហ្នឹងចាអឺសៃនាងបងមើលតើណៃអឺដូចមហាសិទ្ធិនៅអរៈអីអត់និយាយមែនតើគឺតាំងពីលីកាខ្សែកោអីផ្លាទីនទាំងអស់ហ្មងមានទាំងអស់ហ្មងស្ដាយរបស់តារាកិត្តិយសហាមបាញ់អត់ទេបើធ្វើមិនថ្មីណៃដាក់ផ្លាទីនទៀតណាឡូយ៉ាងណាទេអូនអរគុណបងដាក់ផ្លាទីនមុនសិនចាអរគុណបានថ្ងៃនេះកញ្ញាសុខសានាងគឺបានចូលរួមនៅក្នុងកម្មវិធី The Style ចាជាតារាចម្រៀងដែលទទួលបានការគ្រប់គ្រងខ្លាំងមែនទែនពីសំណាក់មិត្តយុវវ័យដែលចូលសិល្បៈ